របៀបដូរលុយ Smart $1កន្លះទទួលបានទិន្នន័យអ៊ីនធឺណិតគឺ 15G សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីវិធីក្នុងការដូរលុយថ្មីអំពី SIM Smart សម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់ចេះប្ដូរលុយ$1កន្លះគឺទទួលបានទិន្នន័យអ៊ីនធឺណិត 15G បងប្អូនអាចធ្វើការមើលវីដេអូរបស់ខ្ញុំបានអញ្ចឹងបើសិនជាបងប្អូនបញ្ចូលនៅក្នុងធនាគារ app ធនាគារមិនថា Exida ឬក៏ Wing ឬក៏ ABA ទេណាចឹងវាមានកន្លែងដូរនេះចឹងជាក់ស្ដែង$1កន្លះនេះលេងបាន8ថ្ងៃណាចឹង$1កន្លះគឺរយៈពេល8ថ្ងៃចឹងមកសិនជាបងប្អូនបញ្ចូល$20គឺលេងបានរហូតដល់100ថ្ងៃអូខេចឹងវិធីក្នុងការបដូរបើសិនជាបងប្អូនទិញកាតអូខេចឹងបងប្អូនទិញកាតបងប្អូនអាចធ្វើការបញ្ចូលតាមខ្ញុំមកអានេះសម្រាប់តែពុកម៉ែបងប្អូនដែលគាត់ប្រើជាមួយនឹង app ធនាគារគឺចង់បញ្ចូលជាមួយនឹងធនាគារគឺបងប្អូនអាចចូលទៅកន្លែងដូរបានគឺបងប្អូនរើចូល SIM ទី1ឬក៏ SIM ទី2តាមទូរស័ព្ទរបស់ពុកម៉ែបងប្អូនចឹងខ្ញុំប្រើជាមួយនឹង SIM card ចឹងឧទាហរណ៍ថាខ្ញុំប្រើជាមួយ SIM card សុំទោសគឺ Smart គឺខ្ញុំយកជាមួយនឹង SIM Smart ចឹងវីដេអូនេះគឺខ្ញុំបង្ហាញពីលេខកូដក្នុងការបដូរ$1កន្លះទទួលបានទិន្នន័យ 15G ចឹងករណីពុកម៉ែបងប្អូនទិញកាតណាអត់មាន app បញ្ចូលនៅក្នុងធនាគារអីគឺបងប្អូនអាចធ្វើការអូខេអញ្ចឹងដើម្បីដូរគឺបងប្អូនវាយមកគឺផ្កាយ1710អូខេផ្កាយ1710នេះគឺជាលេខកូដ Smart បងប្អូនបិទផ្កាយវិញមកគឺបងប្អូនវាយ150ហើយបងប្អូនបិទផ្កាយមួយទៀតបងប្អូនវាយលេខ1តុងជ្រូកនេះគឺជាលេខកូដសម្រាប់ផ្លាស់ប្ដូរឬក៏យើងបញ្ចូល$1ហើយ$1កន្លះទទួលបានទិន្នន័យ 15G អញ្ចឹងរបៀបក្នុងការដូរលេខកូដនេះគឺបងប្អូនអាចយកទៅធ្វើការដូរបានដែលជាគម្រោងថ្មីរបស់ក្រុមហ៊ុន Smart ក្នុងឆ្នាំ2026អញ្ចឹងដូរបងប្អូនអាចជ្រើសរើស SIM ដែលពុកម៉ែបងប្អូនដាក់មក SIM Smart ហើយឧទាហរណ៍ថាខ្ញុំបង្ហាញចែកពុកម៉ែបងប្អូនមួយគឺ SIM Smart ហើយខ្ញុំចុចបញ្ជូននៅកន្លែងនេះអូខេអញ្ចឹងបន្ទាប់ពីដូររួចគឺបងប្អូនរងចាំវាផ្ញើសារមកអូខេអញ្ចឹងខ្ញុំខ្វែងសិនអូខេខ្វែងសិនហើយអូខេអញ្ចឹងខ្វែងបានប៉ុណ្ណេះហើយគឺបងប្អូនចាំសារដែលក្រុមហ៊ុនបានផ្ញើមកកាន់យើងអូខេអញ្ចឹងមកកាន់យើងគឺបងប្អូនបានន័យថាដូរបានជោគជ័យឬក៏អត់អូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំបង្ហាញជាមួយនឹងគម្រោងមួយគឺខ្ញុំធ្លាប់តែដូរជាមួយនឹង SIM card ទេអញ្ចឹងបងប្អូនដែលគាត់ដូរតាម Smart បងប្អូនអាចប្រើលេខកូដនឹងបានអានេះគឺវិធីមាន2បើសិនជាបងប្អូនប្រើជាមួយនឹង app ធនាគារក៏បានបើសិនជាបងប្អូនដូរជាមួយនឹងកាតដែលពុកម៉ែបងប្អូនទិញ$1កន្លះ6000ដូរយក 15G គឺបងប្អូនអាចប្រើជាមួយនឹងលេខកូដដែលខ្ញុំបង្ហាញចែកពុកម៉ែបងប្អូនខាងលើនឹងមាញ់ណាវិធីដូរគឺសាមញ្ញទេដែលបងប្អូនអាចធ្វើការដូរបានហើយទិន្នន័យគឺយើងលេងបាន8ថ្ងៃទាក់ទងជាមួយនឹងអ៊ីនធឺណិតជាបើសិនថាយើងដូរឬក៏មិនដូរបានដែរទេអញ្ចឹងបើសិនជាដូរគឺបងប្អូនផ្ដោតទៅលើការលេងអ៊ីនធឺណិតបើមិនដូរទេគឺបងប្អូនផ្ដោតទៅលើការទេចេញនិងទេចូលតែប៉ុណ្ណឹងអរគុណអ្នកទាំងគ្នាខ្ញុំបង្ហាញតែប៉ុណ្ណឹងទេវិធីក្នុងការដូរលុយ Smart $1កន្លះទទួលបានទិន្នន័យអ៊ីនធឺណិត 15G ក្នុងឆ្នាំ2026នេះជួបគ្នាវីដេអូក្រោយទៀត